ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជម្រាបជូនដល់ព័ត៌មានកំសាន្តរីរបស់ទ្រូទូ BTV ដែលនឹងខ្ញុំបានតែងទៅលើកយកមកជម្រាបជូនតកតងទៅនឹងសិល្បករសិល្បៈការនិពន្ធបីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្ត Hollywood ល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាង Billboard ដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E Newsជាទូទៅស្នេហ៍ជនយទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងតទៅទៅនឹងពិធីការនីរូបស្រស់គឺមាសសវណ្ណរតនាកំពុងតែកកកជាមួយនឹងអាជីវកម្មផ្ទាល់ខ្លួនហើយក្នុងនោះផងដែរគឺពិធីការនីរូបនេះគឺបានផ្ដោតសំខាន់ទៅលើការរកស៊ីក៏ដូចជាការងារសង្គមនានាផ្សេងៗដោយមិនគិតទៅលើការទិញនៅរបស់ស៊ីវិល័យនោះទេពិធីការនីរូបស្រស់មាសសវណ្ណរតនាបានថ្លែងថាការងារចំពោះមុខដែលនាងកំពុងតែខិតខំប្រឹងប្រែងបច្ចុប្បន្នគឺដើម្បីមានទុនបង្វិលក្នុងអាជីវកម្មរកស៊ីនិងចូលរួមក្នុងការងារសង្គមមួយចំនួនតែមិនទាន់ផ្ដោតសំខាន់ទៅលើការទិញរថយន្តទំនើប RollRoyce នោះទេការអាងបែបនេះបន្ទាប់ពីនាងបានចូលរួមនិងត្រូវបានជ្រើសរើសជាម្ចាស់ brand Nuna ដែលត្រូវបានគេសម្ពោធជាផ្លូវការក្រោមវត្តមានអ្នកស្រីត្រីដនាអគ្គនាយិកាក្រុមហ៊ុនកាពីចុងសប្តាហ៍កន្លងទៅនេះនៅមជ្ឈមណ្ឌល Premier Sensok នៅនាងរតនាបានបញ្ជាក់ថាជាការពិតនាងមិនដែលមានគំនិតចង់បានរថយន្តទំនើបថ្លៃបែបនេះនោះឡើយនាងចង់សល់លុយរាប់ម៉ឺនដុល្លាររកស៊ីនិងចង់មានគេឈ្មោះល្អនៅក្នុងសង្គមនិងសិល្បៈពិសេសគឺបានចូលរួមធ្វើការសម្រស់ធម៌មួយចំនួនទៅតាមលទ្ធភាពនាងដែលអាចធ្វើបានប៉ុន្តែនាងទទួលស្គាល់ថាលុយដែលនាងកំពុងតែរកស៊ីគឺនាងមានលទ្ធភាពអាចទិញរយរយបានត្បិតបច្ចុប្បន្ននាងមានដើមទុនខ្ទង់40ម៉ឺនដុល្លារហើយនឹងបដិញ្ញាថានឹងខិតខំប្រឹងប្រែងបន្ថែមទៀតទាំងការងារសិល្បៈនិងមុខជំនួញដើម្បីសម្រេចក្តីប្រាថ្នាក៏ដូចជាក្តីស្រមៃចង់ខ្លាចទៅជាអ្នកមានរបស់ខ្លួនឯង